បងប្អូននេះគឺជាចិញ្ចៀនឆ្លាតដែលអាចរកបាននៅស្រុកយើងហើយមានតម្លៃសមរម្យជាងចិញ្ចៀនឆ្លាតណាណាទាំងអស់ហើយចិញ្ចៀននេះមិនត្រឹមតែអាចតាមដានសុខភាពជាប្រចាំទេយើងក៏អាចប្រើវាដើម្បីបញ្ជាការថតរូបពីចម្ងាយបញ្ជាការអូសវីដេអូពីចម្ងាយ និងបញ្ជាបិទបើកឆ្លាស់បទចម្រៀងផងដែរនេះគឺជា iMickey Ring ដែលមានតម្លៃត្រឹមតែ49ដុល្លារទេហើយសម្រាប់តម្លៃប៉ុណ្ណេះមិនចាំបាច់រកគូប្រជែងទេ Smart Ring ផ្សេងទៀតសុទ្ធតែមានតម្លៃថ្លៃៗនៅក្នុងប្រអប់មានចិញ្ចៀនមួយហើយចិញ្ចៀននេះមានទំហំច្រើនជម្រើសដែលយើងអាចរើសឲ្យត្រូវជាមួយចង្អុលដៃយើងហើយក៏មាន case សាកថ្មមួយសៀវភៅណែនាំនិងខ្សែសាកមួយផងដែរនៅផ្នែកខាងក្រៅធ្វើពី stainless steel ដែលធន់រឹងមាំហើយគេក៏មានជម្រើសពណ៌មាសផងដែរហើយសម្រាប់ខ្ញុំខ្ញុំស្រឡាញ់ពណ៌ stainless steel នេះជាងដើម្បីប្រើបានយើងត្រូវភ្ជាប់ចិញ្ចៀនជាមួយនឹង app iMickey Ring ដើម្បីធ្វើការកំណត់ផ្សេងៗនិងមើលរបាយការណ៍សុខភាពដែលទាញយកពីចិញ្ចៀននេះវាវាស់ជំហានដើរជាប្រចាំវាតាមដានគុណភាពនៃការគេងរបស់យើងវាវាស់ចង្វាក់បេះដូងវាតាមដានលំហាត់ប្រាណផ្សេងៗវាវាស់សីតុណ្ហភាពលើស្បែកវាស់អុកស៊ីសែនក្នុងឈាមនិងវាស់ពីភាពតានតឹងឬក៏ហៅថា stress បើនិយាយឲ្យមែនតើចិញ្ចៀននឹងអាចវាស់វែងការងារសុខភាពបានល្អជាងនាឡិកាផងដោយសារវាពាក់ទៅរឹបណែនល្អជាងអញ្ចឹង sensor វាវាស់បានត្រឹមត្រូវជាងតែមុខងារពិសេសមួយដែលខ្ញុំចាប់អារម្មណ៍ពីចិញ្ចៀននេះគឺ sensor បញ្ជានៅខាងលើដែល smart ring ផ្សេងអត់អាចធ្វើបានទេដែលយើងអាចបញ្ជាបានមុខងារច្រើនដូចជាទី1ប៉ះម្ដងដើម្បីចាក់បទចម្រៀងឬក៏បញ្ឈប់បទចម្រៀងនិងអូសទៅលើទៅក្រោមដើម្បីផ្លាស់ប្ដូរបទចម្រៀងទី2យើងអាចប្រើសម្រាប់មុខងារមើលវីដេអូដូចជាអាចអូសដើម្បី scroll វីដេអូលើ TikTok ឬក៏វីដេអូ Reel លើ Facebook និងវីដេអូ Short លើ YouTube បានផងដែរហើយយើងក៏អាចប្រើសម្រាប់មុខងារអានសៀវភៅដូចជាអូសដើម្បីឆ្លាស់ទំព័រនិងប្រើសម្រាប់ការសូត្រធម៌ភាវនារបស់សាសនាអ៊ីស្លាមជាដើមនិងចុងក្រោយគេដែលខ្ញុំចូលចិត្តគឺការថតរូបកន្លែងហ្នឹងខ្ញុំប្រើច្រើននៅម្នាក់ឯងដាក់ទូរស័ព្ទបញ្ឈរហើយប្រើចិញ្ចៀនដើម្បីបញ្ជាការថតរូបពីចម្ងាយដោយចុចលើ sensor ឲ្យជាប់ចំពោះថាមពលថ្មសាកម្ដងប្រើបានដល់ទៅ7ថ្ងៃហើយការសាកថ្មក៏ងាយស្រួលដែរគ្រាន់តែដាក់ចិញ្ចៀនចូលក្នុងប្រអប់វានឹងសាកហើយការសាកចំណាយពេលប្រមាណជា1ម៉ោងកន្លះតែប៉ុណ្ណោះចិញ្ចៀននេះក៏ធន់នឹងការចូលទឹកកម្រិត5 ATM ដែលសម្រាប់ការប្រើប្រចាំថ្ងៃដូចជាពាក់លាងដៃឬក៏ពាក់ទៅមុជទឹកហាលទឹកវាអាចស៊ូដល់ជម្រៅ50ម៉ែត្រទៅក្រោមម្ដងទៀត iMickey Ring គឺអាចប្រើបានលើសពីមុខងារតាមដានសុខភាពដែលមាននៅលើ Smart Ring ផ្សេងទៀតត្រង់ sensor បញ្ជាពីចម្ងាយនេះហើយហើយពិសេសមួយទៀតវាមានតម្លៃត្រឹមតែ49ដុល្លារទេដែលពិតជាសមរម្យមែនទែនសម្រាប់អ្នកប្រើនៅស្រុកយើងបងប្អូនដែលចាប់អារម្មណ៍ iMickey Ring អាចទៅមើលផ្ទាល់សាកល្បងផ្ទាល់នៅ showroom របស់ iMickey ឬក៏តាក់ទងទៅ page iMickey Cambodia ដែលខ្ញុំនឹង tag នៅខាងលើ។